ទីក្រុមនឹងជាទីមេត្រីដែលឡាយព័ត៌មានជុំវិញពិភពលោកនៅក្នុងរាត្រីនេះជាចុងក្រោយដែលនិយាយពាក់ព័ន្ធទៅលើកិច្ចព្រមព្រៀងពាណិជ្ជកម្មថ្មីនឹងការត្រូវចុះចានឹងការត្រូវចុះហត្ថលេខានៅចំពេលដែលចិនកំពុងមានភាពតានតឹងសហរដ្ឋអាមេរិកនិងតៃវ៉ាន់គ្រោងនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មថ្មីមួយនៅថ្ងៃប្រហ័កចំពេលមានភាពតានតឹងកើតឡើងជាមួយនឹងប្រទេសចិននេះគឺជាការកត់សម្គាល់កិច្ចព្រមព្រៀងទី1ក្រោមក្របខ័ណ្ឌសម្រាប់កិច្ចចរចារវាងទីក្រុងវ៉ាស៊ីនតោននិងតៃប៉េដែលហៅថាកំណត់ដូចផ្ដើមអាមេរិកតៃវ៉ាន់ស្ដីពីពាណិជ្ជកម្មសតវត្សទី21ការប្រកាសនេះធ្វើឡើងមុនកិច្ចប្រជុំកម្ពុជាសន្តិសុខពិភពលោកកម្រិតខ្ពស់នៅក្នុងប្រទេសសង្ហបុរីចុងសប្តាហ៍នេះនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះទំនាក់ទំនងរបស់សហរដ្ឋអាមេរិកនិងចិនកាន់តែមានភាពចតានតឹងឡើងការិយាល័យចាស់ចរាចរចាពាណិជ្ជកម្មរបស់តៃវ៉ាន់បាននិយាយថាកិច្ចព្រមព្រៀងនេះគឺបានធ្វើឡើងនៅក្នុងការចុះហត្ថលេខានៅទីក្រុងវ៉ាស៊ីនតោននៅថ្ងៃប្រហ័សពេលព្រឹកក្របខ័ណ្ឌមានគោលបំណងពង្រឹងនៅទំនាក់ទំនងសេដ្ឋកិច្ចរវាងទីក្រុងវ៉ាស៊ីនតោននិងតៃប៉េរួមទាំងបើកចំហចំពោះតៃវ៉ាន់នៅក្នុងការនាំចេញរបស់សហរដ្ឋអាមេរិកឲ្យកាន់តែច្រើនទីក្រុងប៉េកាំងបានបរិហារកិច្ចចរចាពាណិជ្ជកម្មនេះដោយដែលគេធ្វើជាមួយនឹងគ្រប់ទម្រង់នៃទំនាក់ទំនងកម្រិតខ្ពស់រវាងសហរដ្ឋអាមេរិកនិងតៃវ៉ាន់ដែលខ្លួនអះអាងថាគឺជាទឹកដីរបស់ខ្លួនព្រមត្រួតពិនិត្យជាទីគោរពនិងជាទីមេត្រីកម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះក៏បានដល់ទីបញ្ចប់អរគុណសម្រាប់ការតាមដានស្ថានរបស់លោកអ្នកតាំងពីដើមរហូតដល់ចប់ខណៈពេលនេះព័ត៌មានរបស់អ្នកខ្ញុំយ៉ាំស្នូជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា